វិធីយកខ្យងមកធ្វើជាកំប៉ុស្តជីឆាប់កាច់បាទផ្លែមកជ្រុះក្តាប់ឬស្អុយតែពេលនេះផ្លែបានល្អជាងមុនជីឆាប់កាច់ហើយអាចធ្វើឲ្យយើងទទួលបានជីធម្មជាតិដែលជួយធ្វើឲ្យដំណាំបាទលូតលាស់បានល្អដែលកាលពីមុនដងធ្លាប់តែមានផ្លែមកជ្រុះបាទក្តាប់ឬស្អុយតែពេលនេះបាទផ្លែបានល្អជាងមុននិងលក់បានជាបន្តបន្ទាប់ជាងនេះទៅទៀតបាទការប្រើប្រាស់មិនប៉ះពាល់ដល់សុខភាពនិងបរិស្ថានទេខ្យងដែលរកបានតាមស្រែបាទឬតាមបៀតាមត្រពាំងបឹងបួរបាទ5គីឡូក្រាមមើមទំពាំងនិងសំបកស្លែងបាទ3គីឡូក្រាមក្រឡឬធុងសម្រាប់ត្រាំទឹកបាទឃើញថាងាយរកមែនតើពុកម៉ែបងប្អូនបាទសំបកស្លែងបាទនេះផ្លែវាល្វីងពុកម៉ែបងប្អូនបាទទំពាំងបាទមាន3មុខខ្ចងអត់ឃើញថាងាយរកមែនតើបាទវិធីធ្វើយកមើមត្រពាំងទៅចិញ្ច្រាំរួចប្រមូលយកទៅដាក់ក្នុងធុងបាទយកសំបកស្លែងទៅដំឲ្យតូចតូចដាក់ចូលទៅក្នុងធុងយកខ្ចងមកទៅដំឲ្យបែករួចបន្ទាប់មកយកទឹកចាក់ចូលឲ្យលិចវត្ថុធាតុដើមទើបយកទៅរក្សាទុកនៅក្នុងម្លប់ក្នុងអំឡុងរយៈពេលប្រហែលជា20ថ្ងៃនៃការរក្សាទុកនេះគឺត្រូវបិទគម្របឲ្យជិតការពារក្លិនស្អុយនិងបើកមួយថ្ងៃម្ដងដើម្បីឲ្យឆាប់កាច់បាទរួចគ្របឲ្យជិតទៅវិញមកវិធីប្រើប្រាស់យកទឹកជីបាទចំនួនកន្លះកំប៉ុងទឹកដោះគោបាទកំប៉ុងទឹកដោះគោតិចតួចយ៉ាងហ្នឹងពួកបងប្អូនបាទកន្លះលាយជាមួយនឹងទឹកចំនួន6លីត្រស្រោចទៅលើដំណាំក្នុងមួយសប្ដាហ៍ពីរដងប្រភេទដំណាំដែលប្រើជាមួយជីនេះមានដូចជាម្ទេសបាទត្រប់ជីគ្រប់មុខបាទដំណាំដូងជាដើមដូចក្នុងរូបភាពនេះពួកបងប្អូនបាទល្អមែនតើបាទចប់ហើយសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះទេបាទអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាព័ត៌មានបាទចុងក្រោយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទអរគុណ